សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើម្ហូបបែបសុខភាពចានិយាយទៅគឺល្អមែនតើសម្រាប់បងប្អូនដែលចង់បសក់ទម្ងន់ឬក៏បងប្អូនដែលចង់ញ៉ាំរបៀបជាម្ហូបបួសអីអញ្ចឹងណាដែលយើងអាចមូលដោយមិនបាច់ដាក់សាច់ក៏បានប៉ុន្តែនៅក្នុងវីដេអូនេះនាងខ្ញុំប្រើជាមួយនឹងសាច់ក្តាមណាហើយយើងជ្រលក់ជាមួយនឹងទឹកសសបែបខាប់បែបនេះមកអូគឺនិយាយទៅពិតជាមានអាជីរសឈ្ងុយឆ្ងាញ់ខ្លាំងមែនតើបងចានេះណាមកឡើងទំនងចាអូខេឥឡូវមុននឹងចូលទៅកាន់របៀបធ្វើសូមមកកុំភ្លេចជួយ Subscribe YouTube Channel នាងខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននូវវីដេអូថ្មីចាឥឡូវយើងទៅមើលនៅគ្រឿងផ្សំរបស់យើងទាំងអស់គ្នាដែលយើងត្រូវការមានសបកបាញ់ត្រាងណាបងចាហើយបន្ទាប់មកទៀតយើងត្រូវការមានសាឡាត់ពណ៌ស្វាយឬក៏យើងអាចប្រើជាបន្លែអីផ្សេងក៏បានអញ្ចឹងណារបៀបឲ្យតែជាបន្លែសាឡាត់ណាបងចាជាមួយនឹងត្រសក់ហើយនឹងការ៉ុតយើងផងដែរចាហើយបន្ទាប់មកទៀតយើងប្រើសាឡាត់ធម្មតាយើងហ្នឹងឬក៏បងអាចប្រើជាសាឡាត់ស្រួយអីក៏បានចាហើយសម្រាប់សាច់វិញខ្ញុំប្រើជាសាច់ក្តាមណាតែបងអាចប្រើជាសាច់មាន់ឬក៏សាច់ត្រីទូណាអីក៏បានដែរឬក៏ហាំអីក៏បានចាហើយបន្ទាប់មកទៀតយើងត្រូវការជាមួយនឹងទឹកដែលយើងសម្រាប់ញ៉ាំជាមួយសាឡាត់ណាទឹកនេះបងអាចរកបាននៅតាមផ្សារទំនើបចាជាមួយនឹងទឹកដោះគោខាប់យើងផងដែរនេះអូខេចាសម្រាប់គ្រឿងផ្សំរបស់យើងគឺមានតែប៉ុណ្្នឹងឯងអូខេឥឡូវយើងទៅមើលពីវិធីធ្វើយើងវិញម្ដងចាឥឡូវនេះខ្ញុំសូមនាំអារម្មណ៍បងមកមើលពីរបៀបលាយទឹកសសម្ដងណាចាយើងប្រើជាមួយនឹងទឹកសាឡាត់ដែលយើងទិញនៅតាមផ្សារទំនើបហ្នឹងចាហើយយើងបន្ថែមជាមួយនឹងទឹកដោះគោខាប់2ភាគ3នៃសាឡាត់ចូលទៅចាបានន័យថាទឹកសាឡាត់3ភាគទឹកដោះគោខាប់យើង2ភាគប៉ុន្តែបើសិនជាបងចូលចិត្តផ្អែមឬក៏ចង់បន្ថយផ្អែមអីបងអាច adjust រសជាតិទៅតាមនឹងអញ្ចឹងណាចាហើយរសជាតិហ្នឹងគឺដូចទៅនឹងគេនៅតាមផ្សារអីចឹងដែរព្រោះឥឡូវឃើញមានគេលក់ប្រភេទជាសាឡាត់បែបនឹងច្រើនដែរចឹងណាចាហើយយើងកូរឲ្យទឹកដោះគោខាប់ជាមួយនឹង salad dressing យើងចូលគ្នាអញ្ចឹងមកចាហើយទៅជាល្បាយតែមួយបងណែអូនិយាយទៅខាប់ឆ្ងាញ់មែនតានចាអូខេបន្ទាប់មកទៀតគឺយើងធ្វើការដាក់ឆ្នាំងដាំទឹកបន្តិចទៅយើងធ្វើការបកសាច់ក្តាមយើងចេញពីថង់ឲ្យអស់អញ្ចឹងមកបងអត់ចង់លាងជាមួយទឹកក្តៅក៏បានដែរប៉ុន្តែដោយសារនាងខ្ញុំចង់ឲ្យវារៀង clean បន្តិចណាអញ្ចឹងក៏ធ្វើការលាងវាជាមួយនឹងទឹកដែលដាំពុះហើយចាហើយយើងបិទភ្លើងចោលណាបងយើងអត់ស្ងោរទេយើងគ្រាន់តែយកទឹកក្តៅហ្នឹងជ្រលក់លាងជាមួយនឹងសាច់ក្តាមយើងហ្នឹងទៅបានហើយចាបែបនេះអូខេព្រោះបើសិនជាយើងដាក់ស្រោះជាមួយនឹងទឹកក្តៅយូរពេកប្រហិតសាច់ក្តាមហ្នឹងនឹងរលាណាចាយើងដាក់តែអញ្ចឹងមកលាងដូចយើងលាងទឹកអញ្ចឹងណាបងចាហើយយើងស្រង់វាចេញមកអូខេនេះគឺរួចរាល់ស្រាប់សម្រាប់សាច់ក្តាមយើងចាហើយបន្ទាប់មកទៀតគឺយើងធ្វើការចិតសបកការ៉ុតលាងទឹកអីឲ្យស្អាតចឹងមកហើយយើងអាចយកវាមកឈូសជាសរសៃវែងបែបនេះណាចាបន្ទាប់ពីឈូសហើយគឺយើងអាចទុកដាក់ម្លែកហើយសម្រាប់ត្រសក់យើងបងអាចចិតសបកឆ្នោតក៏បានឬក៏ទុកតង់សបកដូចនេះខ្ញុំអញ្ចឹងក៏បានដែរយើងកាត់ក្បាលវាឲ្យស្អាតចឹងមកហើយយើងពុះវាជាចំណិតស្ដើងណាមួយពុះជា8ចម្រៀកអីអញ្ចឹងទៅឬក៏បងចូលចិត្តក្រាស់ស្ដើងអីអាចហាន់តាមនឹងបានចាហើយយើងទុកវាម្លែកឥឡូវបន្លែយើងបានរៀបចំរួចរាល់ចាបន្ទាប់មកទៀតសម្រាប់សបកបាញ់ត្រាងហ្នឹងគឺយើងធ្វើការកាត់វាជា2ណាបងចាដូចដែលនាងខ្ញុំបានបង្ហាញនេះដើម្បីងាយស្រួលក្នុងការមូលណាអូខេចាយើងធ្វើការកាត់រហូតតអស់សបកបាញ់ត្រាងយើងនឹងមកយើងលេងមើលទៅថាបន្លែយើងជាមួយនឹងសបកបាញ់ត្រាងហ្នឹងប្រើប៉ុណ្ណាណាចាឥឡូវគ្រឿងរបស់យើងបានរៀបចំអស់ហើយចាបន្ទាប់មកទៀតយើងចាប់ផ្ដើមធ្វើការមូលដោយដំបូងឡើយយើងយកសបកបាញ់ត្រាងរបស់យើងហ្នឹងជ្រលក់ចូលទៅក្នុងទឹកណាបងតែកុំជ្រលក់យូរបងជ្រលក់តាជ្រលក់តែបន្តិចហើយលើកវាឡើងហ្មងចាហើយយើងធ្វើការបត់កែមបាញ់ចាងហ្នឹងឲ្យវាស្មើដោយដែលនាងខ្ញុំបានបង្ហាញណាបន្ទាប់មកទៀតគឺយើងធ្វើការតម្រៀបសាឡាត់របស់យើងចាសាឡាត់
ពណ៌បៃតងជាមួយនឹងស្វាយយើងឬក៏បងអាចបើរកស្លាត់ស្វាយនឹងអត់បានបងអាចប្រើជាស្ពៃក្តាប់ពណ៌ស្វាយអីក៏បាននិយាយទៅយើងដាក់ឲ្យពណ៌មើលទៅគួរឲ្យឆ្ងាញ់ណាបន្តមកទៀតយើងដាក់តសក់យើងចូលជាមួយនឹងការ៉ុតដែរចាយើងហើយយើងដាក់សាច់ក្តាមយើងនៅគៀបនេះបន្តិចមកយើងដាក់រៀងគៀនអញ្ចឹងណាដើម្បីឲ្យពេលមូលទៅឃើញសាច់ក្តាមមើលទៅគួរឆ្ងាញ់អញ្ចឹងណាចារួចហើយបងប្អូនធ្វើការមូលវាមកអូខេចាបងមូលឲ្យរៀងតឹងដៃបន្តិចណាដើម្បីកុំឲ្យពេលដែលយើងកាត់ទៅវាជ្រុះបន្លែជ្រុះសាច់មកគឺបែបនេះចារួចរាល់ជាស្រេចហើយយើងអាចយកកាំបិតយើងហ្នឹងមកកាត់វាជាពីរមកចាអូខេនេះណែរួចរាល់ជាស្រេចសម្រាប់ការធ្វើសាឡាត់មូសាឡាត់របស់យើងចាហើយយើងអាចតម្រៀបដាក់ចានអញ្ចឹងទៅដើម្បីទទួលទានណាបងចាបន្ទាប់មកទៀតយើងគ្រាន់តែដាក់ទឹកសសដែលយើងបានលាយបាញ់មិញហ្នឹងវាយខាប់ទំនងខ្លាំងមែនតានបងអូខេចារួចរាល់ជាស្រេចសម្រាប់មុខម្ហូបដ៏ងាយហើយល្អសម្រាប់សុខភាពយើងទៀតចានៅពេលដែលទទួលទានបងអាចជ្រលក់បែបនេះមកវាយគឺថាស្រក់ទឹកមាត់តែម្ដងបងហើយពិតជាស័ក្តិសមមែនតានសម្រាប់បងដែលចង់សម្រកទម្ងន់អីចឹងណាអត់ចង់ញ៉ាំសាច់អីយើងអាចធ្វើម្ហូបនេះញ៉ាំបានអូខេចាឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបើបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាហើយបើសិនបើបងកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page នេះយាយជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ